សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នែលស្តែនអប្របស់យើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតាក់ទងទៅនឹងបទយប់នេះខ្ញុំចង់ញ៉ាំស្រាកំពុងតែល្បីខ្លាំងស្រាប់តែនឹកឃើញដល់ម្ចាស់បទស្ទើរតែស្រក់ទៅភ្នែកទៅហើយភ្នំពេញពិតណាស់ដូចដែលបងប្អូនប្រិយមិត្តជ្រាបរួចមកហើយថាបទចម្រៀងមួយបទដែលមានចំណងជើងថាយប់នេះខ្ញុំចង់ញ៉ាំស្រាពេលនេះគឺកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំង ពេញបណ្ដាញសង្គមFacebook ជាពិសេសគឺក្នុងបណ្ដាញសង្គមTikTok តែម្ដងនៅក្នុងមួយរយៈពេលប៉ុន្មានខែចុងក្រោយនេះចំណែកឯម្ចាស់បទចម្រៀងខាងលើនេះមានឈ្មោះថាអ្នកនាងកាក់ចន្ទីគឺជាតារាចម្រៀងល្បីនិយមច្រៀងបទចម្រៀងចង្វាក់រ៉ុកខេនរ៉ូលនិងធ្លាប់មានប្រវត្តិកំសត់បានបាត់បង់ជីវិតអស់រយៈពេលប្រមាណជាង2ឆ្នាំមកហើយដោយបន្សល់តែបទចម្រៀងជាច្រើន ដែលនៅក្នុងចំណោមនោះមានខ្លះបាននឹងកំពុងតែល្បីខ្លាំងនៅលើបណ្ដាញសង្គមTikTok ជាការសោកស្ដាយដែលបទចម្រៀងរបស់អ្នកនាងដែលកំពុងតែទទួលបានការគាំទ្រច្រើនបែរជាមិនត្រូវបានបង្ហាញមុខនៅលើឆាកតន្ត្រីច្រើនទៅវិញអ្នកនាងកាក់ចន្ទីជាតារាចម្រៀង Rock Can Can Roll ខ្មែរដែលមានប្រជាប្រិយភាពនៅលើឆាកអន្តរជាតិ ដែលមានដើមកំណើតនៅលើទឹកដីខេត្តព្រៃវែងស្រុកកំពង់ត្របែកមិនល្បីខ្លាំងនៅក្នុងស្រុកក៏ប៉ុន្តែអ្នកនាងមានការពេញនិយមខ្លាំងនៅឯបរទេសជាពិសេសគឺប្រទេសបារាំងនិងសហរដ្ឋអាមេរិកដែលអ្នកនាងទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់ភ្ញៀវអន្តរជាតិហើយនោះគឺជាហេតុដែលធ្វើឲ្យអ្នកនាងជារឿយៗត្រូវបានទទួលការអញ្ជើញទៅចេញច្រៀងនៅឯក្រៅប្រទេសជាញឹកញាប់ផងដែរ បាទយើងឃើញថាមួយរយៈពេលចុងក្រោយនេះប្រហែលជិតមួយខែជាងហើយដែលយើងឃើញថាបទចម្រៀងរបស់អ្នកនាងកាក់ចន្ទីបាទគឺធ្វើឲ្យមហាជនក៏ដូចជាធ្វើឲ្យអ្នកលេងបណ្ដាញសង្គម TikTok ហ្នឹងគឺយកបទរបស់អ្នកនាងទៅច្រៀងបាទច្រៀងធ្វើត្រាប់តាមនៅក្នុងបណ្ដាញសង្គម TikTok ច្រើនមែនទែនបាទហើយក៏មានអ្នកខ្លះក៏ចង់ដឹងថាតើម្ចាស់បទហ្នឹងគឺអ្នកណាបាទម្ចាស់បទហ្នឹងគឺអ្នកនាងកាក់ចន្ទីតែម្ដងដែលបងប្អូនប្រិមិត្តបានស្ដាប់ហើយក៏ប៉ុន្តែជីវិតរបស់គាត់បានលាចាក នៅលើភពផែនដីរបស់យើងនេះពីឆ្នាំមកហើយបាទអរិយាពេលជាង2ឆ្នាំមកហើយត្រឹមតែធ្វើឲ្យបទចម្រៀងរបស់គាត់មានភាពល្បីល្បាញនៅក្នុងប្រទេសកម្ពុជាយើងតាមរយៈបណ្ដាញសង្គម TikTok បើយើងនិយាយអំពីប្រវត្តិគាត់គឺមានភាពកំសត់កម្រខ្លាំងណាស់ហើយបើនិយាយអំពីចម្រៀងរបស់គាត់ការពេញនិយមនៅស្រុកខ្មែរយើងគឺអត់សូវមានទេក៏ប៉ុន្តែបទចម្រៀងរបស់គាត់ច្រៀងគឺពេញនិយមណាស់នៅប្រទេសបារាំងនិងសហរដ្ឋអាមេរិក បានជើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើឆ្នាំ Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា